សូមគភិកនឹងចាំតាមតាមទស្សនាប័ណ្ណ3ល្បីក៏មិនតែរសជាតិថ្មីរបស់ខ្ញុំបាទឈុំសវណ្ណរីថ្ងៃសៅរ៍សប្តាហ៍នេះនេះជាប័ណ្ណចម្រៀងដែលទទួលបានការគាំទ្រច្រើនជាប័ណ្ណចម្រៀងដែលគ្រប់គ្នាចូលចិត្តជាប័ណ្ណចម្រៀងដែលគ្រប់គ្នាតែងតែច្រៀងតាមបានត្រឡប់មកវិញជាមួយរសជាតិថ្មីនៃបទភ្លេងបែបអាកូស្ទីកអមជាមួយរូបភាពនិងទេសភាពស្អាតប្លែកភ្នែកនៅក្នុងកម្មវិធី Mixphone Music Box សូមរងចាំទស្សនារៀងរាល់ថ្ងៃសៅរ៍ចាប់ពីម៉ោង 7:00 យប់តទៅនៅលើកញ្ចក់ទូរទស្សន៍រស្មីហងមាស HD TV កម្មវិធី Mixphone Music Box រសជាតិថ្មីនៃតន្ត្រីនិងការកំសាន្តឧបត្ថម្ភផ្ដាច់មុខដោយ Mixphone កាន់តែជិតស្និទ្ធ